បាទបងប្អូននេះគេហៅថាសួតដំរីបងប្អូនឬក៏នៅតាមបណ្ដាប្រទេសអាស៊ីមួយចំនួនគេហៅថាសបុកសម្ោចអឺប៉ុណ្ណឹងបងប្អូនធ្ងន់ណាស់ចូលពី3គីឡូហើយមួយទៀតនៅក្នុងហ្នឹងសម្ោចសម្ោចហ្នឹងខំឈឺសម្ោចទីខ្មៅខ្មៅហើយវាដូចជាមានទឹកមាត់ឬក៏យ៉ាងម៉េចឯងវារស់នៅក្នុងហ្នឹងអញ្ចឹងណាអញ្ចឹងអាហ្នឹងវាបង្កទៅជាឱសថហើយឱសថហ្នឹងគឺវាត្រូវជាមួយនឹងរោគ ប្រចាំថ្ងៃរបស់យើងដូចជាបេះដូងដូចជាសួតហើយទឹកនោមប្រៃឬមួយក៏លើសជាតិអាស៊ីតអីហ្នឹងក៏ហូបត្រូវដែរនេះនេះ ហើយមានច្រើនមុខទៀតបងប្អូនវាយថាវាយនៅក្នុងប្រព័ន្ធ Google ទៅឬក៏ Chrome បងប្អូនវាយថាអត្ថប្រយោជន៍នៃសួតដំរីពេលហ្នឹងគេនឹងរៀបរាប់មកច្រើនណាស់ខ្ញុំគាត់តែរៀបរាប់តាមដូនតាមកទេថាវាត្រូវជាមួយនឹងរោគបេះដូងរោគសួតអឺ ទឹកនោមប្រៃឬមួយក៏ឡើងគីឡូដូចខ្ញុំចេះក៏ហូបត្រូវដែរហើយនឹងលើសជាតិអាស៊ីតក៏ត្រូវដែរបាទ បងប្អូនហាប់ដៃហាប់ជើងដោយសារជាតិអាស៊ីតទឹកនោមប្រៃហ្នឹងគឺហូបត្រូវហ៎បាទហើយក្នុង Google គេសរសេររៀបរាប់ច្រើនទៀតខ្ញុំអត់ចាំទេអាហ្នឹងបែបបច្ចេកទេសរបស់គេប៉ុន្តែពីដូនតារបស់យើងគឺប្រាប់ត្រង់ត្រង់តែម្ដងហើយនេះយើងយកទៅកញ្ច្រាំហើយយើងយកហាលទៅដាំទឹកហូបទៅដូចជ្រសជាតិដូចតែអញ្ចឹងឥឡូវនេះខ្ញុំមកបេះដើម្បីយកទៅឲ្យបងប្អូនដែលគាត់កំងហើយ มันចេះតែមានដែរទេណាបងប្អូនរបស់កម្រដែរទេបាទឥឡូវយើងសូមបោចនឹងតែម្ដងហើយសូមចាស់ទឹកម្ចាស់ដីជាស្រ័យឥឡូវនេះខ្ញុំសូមអឺសួតដំរីនេះឲ្យដើម្បីឲ្យបងប្អូនបានយកទៅប្រើប្រាស់ជាថ្នាំអីចឹងទៅឥឡូវសូមចាស់ទឹកម្ចាស់ដីជាស្រ័យកូនចៅសូមអឺយកមកដុំនេះហើយបាទអូចៅអើយយកទៅសុខសប្បាយញាក់យកទៅឲ្យជាហើយសំណុកសុខសប្បាយអូធ្ងន់បាទ75គីឡូបងប្អូន នេះ75គីឡូអូដូចសួតដំរីមែនបងប្អូននេះឃើញទេអូ អានេះមិនតិចឆ្នាំទេរាប់បានប៉ុណ្្នឹង បាទ ហ្នឹងហើយ ចូល20ឆ្នាំហើយនេះ អូអានេះបានហៅថាសួតដំរីមែនអានេះ ច្រើនណាស់បងអូយ ហើយមើលដុះឡើងអានេះអានប់ពេញហ្នឹងបងប្អូនអើយនេះមកដើមនេះហ្នឹង នេះមិនចេះតែមានទេណាបង ហើយនោះនោះនោះខាងនោះទៀត តំបន់របស់វា បាទវាដុះតាមតំបន់របស់វាបងប្អូនមកកវល់បើសិនជាយើងយកវិញមិនតិចគីឡូទេបងប្អូនហ្នឹងហើយហើយតែធំធំល្អដល់ហើយនេះនេះអានេះបានហៅថាសួតមែនតើណានេះមិន ឥឡូវសូម សួតនេះ សូមចាស់ទឹកម្ចាស់ដី អញ្ចឹងមក ពីរនេះណាបងណា បាទបាទឥឡូវយើងសុំយកតែពីរឯងព្រោះយើងយកច្រើនក៏យករួចដែរអញ្ចឹងណា បាទបាទ អញ្ចឹងសូមម្ចាស់ទឹកម្ចាស់ដីឥឡូវខ្ញុំអឺ កូន ទាំងពីរអ្នកនេះ ចៅ បានមកឃើញ បាទ ថ្នាំអានេះអឺព្យាបាលជំងឺសួតជំងឺអឺខ្លាញ់រុំបេះដូងឡើងជាតិអាស៊ីតឡើងជាតិស្ករហ្នឹងឥឡូវបានជួបហើយឥឡូវកូនចៅសុំមកដើម្បីយកទៅឲ្យបងប្អូនយើងយកទៅពិសាទៅឲ្យបានជាសះស្បើយពីជំងឺរោគាឥឡូវលោកតាលោកយាយឥឡូវគាត់ថាឲ្យហើយ ហើយហើយ បាទឥឡូវយើងយកយកតែពីរដុំឯងលោកតាលោកយាយហ្នឹងឯងឥឡូវយើងយកពីរដុំហ្នឹង តាមហ្នឹងយើងទុកចុះ បាទបាទអូដល់ បើ ធំ បើបាទបាទ អា នេះ នេះមិនតិចគីឡូ អានេះ20ឆ្នាំហើយនេះ បាទហើយអាយុកាលក៏មិនតិចឆ្នាំដែរបងប្អូននេះកុំឃើញអញ្ចឹងណាអូអូអូងុនងុនណាស់ មក អានេះចូល10គីឡូទៅ អូ10គីឡូនេះ បងប្អូនបងប្អូនឃើញធំហ្នឹងហើយឥឡូវយើងដាក់មកខាងនេះនៅមួយទៀតយើងសុំលោកតាលោកយាយតាពីរអញ្ចឹងណា សុំមកពីរវិញឡើង បាទឥឡូវនេះមួយទៀតមួយទៀតមួយទៀតចឹងមិនថាយើងមករកថ្នាំរកអីតតែយើងសុំលោកតាលោកយាយមិនមែនឃើញមកហើយយើងចេះតែបោចផ្ដេសផ្ដាស់បងប្អូនព្រោះអីតំបន់ព្រៃភ្នំមួយមួយមិនថាថ្នាំមិនថាដើមឈើគឺសិតតែមានរោគអរិយនតាគេថែអាសាអញ្ចឹងណា បាទអញ្ចឹងឥឡូវកូនចៅសុំហើយនេះសិតតែស្ដាច់ថ្នាំណាយកទៅដឹងថាអូបងប្អូនយើងដឹងអាជាជាពិសេសអ្នកពិបាកដកដង្ហើមផ្លូវអីហ្នឹងដឹងអាជា រោគសួត លោករោគសួត បាទ ហ្នឹងហើយឥឡូវយកអូដល់បងប្អូនស្ទាចង់មកនេះអូអានេះចូល6គីឡូ 6គីឡូ បាទ6គីឡូនេះបងប្អូននេះឃើញទេដល់ពេលយើងបេះមកឃើញសម្ោចនឹងចេញមកបងប្អូនណា សម័យខាងឈឺនេះ បាទហើយបើចូលភ្នែកយើងកាហាយបងប្អូនអូយកាហាយមែនតើនឹងវាមានជាតិស្អីវាណា អូនេះជ្រុះវា បាទហើយជ្រូកព្រៃឃើញអញ្ចឹងរុះអញ្ចឹងវាស៊ីប្រមាណ នេះឃើញនៅចិនចិនគេចិត្តស្ដាងស្ដាងហើយគេលក់អំបិលហូបដែរ បាទហូបបានតាតែខ្ញុំហូបហូបថ្ងៃមុនចត់ ចត់ហើយ បាទចត់ខ្លាំងហើយរឿងងាងរឿងរឿងដូចរឿងចត់ហើយរឿងដូច តែបើស្ងួតទៅតាមទឹកហូបរសជាតិដូចតែវិញ រសជាតិដូចតែបាទហើយឈ្ងុយហ្នឹងហើយបងប្អូននេះឃើញទេនេះអូដល់ពីរដុំនេះគ្រប់បាត់ណា តោះឥឡូវយើងយកទៅនោះមក តើឥឡូវយើងយក ទៅជួបគ្នានោះយើងកាត់ដុំដុំឲ្យបងប្អូនមក បាទបាទតោះឥឡូវយើងទៅជួបគ្នានៅនៅអង្គុយនិយាយមួយកន្លែងស្រួលជាងនេះបងប្អូនឥឡូវខ្ញុំជាមួយមហានគរអឺយើងរកបានប៉ុណ្ណឹងនេះមិនមែនថាចង់និយាយថានៅមានដុះច្រើនទៀតតែយើងយកតែប៉ុណ្្នឹងអញ្ចឹងណាហ្នឹងហើយដោយសារយើងយកអឺតម្រូវបងប្អូនយើង ហើយយើងយកយកអាធំធំអា បាទ អា ទូច តូចៗ ទូចយកអត់យកទេ យើងទុកវាធំ បាទ អត់ ហើយ ដាក់ពូជទេ អានេះបើនិយាយគិតគីឡូចូល5 6គីឡូបងប្អូនណា បាទ ហ្នឹងហើយហើយយើងយកទៅយើងពុះជា2ជា2 អឺតកតងអំពីអត្ថប្រយោជន៍បងប្អូនវាមានច្រើនប៉ុន្តែបងប្អូនចង់ច្បាស់ទៀតចូលទៅ search មើលនៅក្នុង Google ក៏បានដែរឬខ្ញុំបានជម្រាបចឹងថានៅក្នុង Google គេរៀបរាប់ច្រើន បាទបាទបាទ ថាវាទៅនឹងអីខ្លះអីខ្លះចឹងណា បាទបាទ តែហ្នឹងគឺអ្វីដែលសំខាន់គឺតកតងជាមួយនឹងរោគសួតនិងបេះដូង បាទ ខ្លាំងតែម្ដង ខ្លាំងត្រូវជាងគេគឺ បាទ ពីរមុខហ្នឹង ពីរមុខ បងប្អូន ហ្នឹង ហ្នឹងហើយ ហើយបើដូចហាទឹកនោមប្រៃឡើងជាតិអាស៊ីតឡើងគីឡូដូចខ្ញុំនេះអានេះអាហ្នឹងវាបន្ទាប់បន្សំទេ បាទបាទបាទ បាទតែពិតបើបើជាតិអាស៊ីតឬមួយក៏ទឹកនោទឹកនោមប្រៃឬឡើងគីឡូដូចខ្ញុំសបុកស្មោចមួយទៀត សបុកសម្ោតមួយទៀត បាទ អាហ្នឹងនៅនៅនិយាយរួមទៅវានៅតោងដើមឈើដូចគ្នា បាទ ហ្នឹង បាទ វាធ្វើសបុកនៅលើដើមឈើ ហើយស្មោចប្រភេទពូជជាមួយគ្នាទេ បាទបាទ ស្មោចនេះដូចគ្នាទេប៉ុន្តែគាត់ថានេះជាប្រភេទអឺជារស់បានន័យថាវាមានជីវិតណានេះ បាទបាទ តែបើសបុកស្មោចនៅលើចុងឈើនោះអានោះវាអត់មានជីវិតទេ អាហ្នឹងវានិយាយទឹកមាត់វាសុទ្ធហ្មង បាទអានេះគឺវាមានជីវិតហើយក៏នៅខាងក្នុងគឺអឺសបុកវាដែរនេះ បាទឥឡូវឥឡូវចេះ យើងមើល ហ្នឹងហើយឥឡូវចាំមើលខ្ញុំពុះអានេះមួយឲ្យបងប្អូន ពុះមើល យើង ពុះមើលបាទនេះគេហៅសួតដំរីបងប្អូន សួតដំរី មកវាយនៅក្នុង Google ដាក់សួតដំរីយើងទៅ បាទ ហើយយើងមើលអត្ថប្រយោជន៍សួតដំរីហ្នឹង បាទ ដឹងហើយតែអត់មានទេណាស្រុកក្នុងណា អត់មានទេ ក្នុង មានតែ មានទេ ព្រៃភ្នំជ្រៅអត់មាន បាទនៅនៅក្នុងនេះมันមាន នេះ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 បងប្អូននេះឃើញទេនេះនេះ សាច់ហ៎ បាទនេះនេះចំណាំបងប្អូនចំណាំទាំងអស់គ្នាហ្នឹងហើយហៅសួតដំរីហើយកុំ បង ឲ្យថា អានេះចិនណា បាទ ទូចិត្តណាបងចិនណា បាទ អឺ ឃើញវាយកដាក់ហូបមួយ ចិន ទឹកឃ្មុំ បាទចិនយកហូបមួយទឹកឃ្មុំ បាទ ឬក៏ហូបស្រស់ស្រស់តែម្ដងចិនណា បាទ ខ្ញុំឃើញវីដេអូរបស់ចិនគេហូបស្រស់ស្រស់ បាទ តែខ្មែរយើងអត់ទេខ្មែរយើងហាន់ចំណិតចំណិតដែរដាក់ហាហើយបានដាំទឹកហូប បាទយើងដាំទឹកហូប បាទតែចិនឃើញគេហូបឬក៏ឥណ្ឌូនេស៊ី បាទ ឥណ្ឌូនេស៊ីក៏គេហូបទាំងស្រស់ដែរឥណ្ឌូ បាទបាទ បាទហើយអានេះគឺទីផ្សារអឺរ៉ុបហើយនឹងខាងអាមេរិកឯងគឺគេនេះគេជឿជាក់ខ្លាំងគេត្រូវការខ្លាំងណាបាទអាមេរិកហ្នឹងគឺគេយកពីឥណ្ឌូទៅពីឥណ្ឌូហើយនឹងខាងអាហ្វ្រិកឡាទីនហ្នឹងគេយកពីហ្នឹងទៅណា បាទបាទ តែខ្មែរយើងក៏មានដោះដែរប្រភេទនេះបងប្អូន បាទ សួតដំរីនេះហើយក៏អត់ច្រើនដែរ បាទ សូមជម្រាបជូនថាមិនមែនសបោសបាយសបោសបាយមិនមែនសបោហូហៀដល់ថ្នាក់ច្រើនពេកទេ បាទ ក៏ជាកម្រោះរបស់កម្រដែរហើយ បាទ ពីច្រើនគឺដោះនៅតំបន់តំបន់យើងកោះកុងមកដល់ភ្នំខ្មោចមកដល់ស្រុកវីវែងហ្នឹងគឺសម្បូរដោះ បាទបាទ ហើយបើថានៅខាងក្នុងខាងក្នុងនោះមានមួយមួយដែរទេ បាទ នៅតាមដើមផ្ចឹកតាមអីហ្នឹងមានមួយមួយ បាទ តែបើថាមកក្នុងព្រៃជ្រៅនេះ បាទ គឺសម្បូរដែរតែវាមិនសម្បូរហួសហេតុពេកទេ បាទបាទហើយបើវាដោះវិញដោះទៅតាមតាមដើមឈើខ្ពស់ខ្ពស់ទេបងប្អូនណា បាទ ហ្នឹងហើយហើយអញ្ចឹងជាចុងបញ្ចប់នេះមិនមានអីទៀតទេបងប្អូននេះគ្រាន់តែជាបង្ហាញពុកម៉ែបងប្អូនពី បាទ ឱសថបុរាណខ្មែរយើងដែលខាងព្យាបាលជំងឺសួតនិងអាណែងខ្លាញ់រុំបេះដូងអីហ្នឹងបងប្អូនសាកយកទៅពិសាទៅហ្នឹងហើយអត់ពិបាកហើយក៏អត់មានអីនេះទេ អឺ គាត់បង គេបង ប្អូនយកទៅ កាត់មកតិច បាទបាទ អានេះអឺចង់និយាយថាយកចេញពីព្រៃទៅក៏មិនងាយទេណា បាទ ព្រោះយើងចូលមកនេះក៏មិនមែនចូលរាក់ដែរណា បាទអញ្ចឹងយើងកាត់ដុំដុំ បាទបាទចង់និយាយ បាទ ថាចេះចង់និយាយថាមិនមែនរហូតដល់សម្បូរដល់ថ្នាក់ថាអឺប្រើអត់អស់ឬមួយក៏ចង់និយាយទៅរកអីខ្វះអីហ្នឹងចង់និយាយអញ្ចឹងណា បាទអត់ទេចង់និយាយថាមិនសូវសម្បូរប្រហែលដែរទេ បាទ បងប្អូន មានមានដែរតែវាមាននៅក្នុងព្រៃជ្រៅហើយ បាទ ការយកចេញទៅក៏មិនជារឿងងាយស្រួលដែរ បាទ នៅរឿងសួតដំរីនេះហើយ បាទ ទម្ងន់របស់វាគឺបើអស់ធំហ្មងខ្ញុំគិតថា20គីឡូក៏មានដែរណាបងបើអស់ធំណា បាទបាទ ជឿ តែបើយើងគាត់តែប៉ុណ្្នឹងលេង6 7គីឡូ បាទបាទអានេះយើងអានេះបើយើងឃើញអាមុនมันធំ បាទបាទ តែនេះយើងប្រហែលជាខ្ទង់5 6គីឡូឬក៏8គីឡូអីទេ បាទបាទ ក្នុងមួយមួយអញ្ចឹងណា បាទបាទបាទ បងចង់និយាយចេះបងចង់ឲ្យបងបន្ថែមបន្តិចថាសួតដំរីនេះអឺចង់និយាយថាបងស្គាល់ដំបូងតាមរយៈណាគេ បើនិយាយទៅអានេះសួតតម្រៃនេះខ្ញុំស្គាល់តាមលោកទុដងបងប្អូនណាហើយ បាទ ណាមួយពីមុនមកចាស់ចាស់ក៏ធ្លាប់ប្រាប់ខ្ញុំដែរតែខ្ញុំអត់ធ្លាប់បានមកឃើញជាក់ស្ដែងចេះទេ បាទ ធ្លាប់ឃើញគេហាលណា បាទ ហាលទៅក៏សួរគេថាអាហ្នឹងសួតតម្រៃហើយយើងក៏វាមិនសូវចាប់អារម្មណ៍ដែរអញ្ចឹងណាបងប្អូនណា បាទ ដល់តែខ្ញុំដើរផលិតវីដេអូតាមតំបន់ព្រៃភ្នំខ្ញុំស្គាល់លោកតដងលោកអីលោកប្រាប់ឱសថបុរាណដែលដែលដែលថាចង់និយាយថាព្យាបាលជំងឺដែលប្រកែស័ក្តិសិទ្ធិហ្នឹងជាពិសេសជំងឺសួតនិងខ្លាញ់រុំបេះដូងអញ្ចឹងលោកប្រាប់ខ្ញុំតាំងពីហ្នឹងមកខ្ញុំក៏ចាំទិសឥឡូវហ្នឹងណា បាទ បាទហើយបងប្អូនយើងចេះតែខមមិនមកចង់បានជាហូហែអញ្ចឹងទៅហើយដូចពេលនេះអញ្ចឹងដោយសារបងប្អូនយើងកំងច្រើនហើយណាមួយមិនច្រើនទេម៉ាទេបងប្អូនដូចថាម្នាក់2 3គីឡូអញ្ចឹងស្ងួតណា បាទ គេមិនយកស្រស់ទេម្នាក់2 3គីឡូអញ្ចឹងទៅហើយខ្ញុំ ធម្មតាយើងជាអ្នកដែលបើនិយាយថាមិនមែនថាមិនចង់បានលុយចង់បានលុយដែរគ្រាន់ថាចង់បានក៏មិនមែនចេះតែហួសប្រមាណដែរអញ្ចឹងណា បាទ អញ្ចឹងក៏តាមសំណូមពរបងប្អូនយើងខ្ញុំក៏នាំមហានគរមកជាមួយអញ្ចឹងទៅណា បាទ ហើយដឹងនេះដឹងដោយសារលោកតដងផងហើយចាស់ចាស់គាត់ជំនាន់មុនគាត់ប្រាប់ផង បាទ បានទើសងៃហ្នឹងបានខ្ញុំដឹងថាអូនេះជាឱសថបុរាណបកែស័ក្តិសិទ្ធិមែនហើយនិយាយរួមទៅចេះខ្ញុំសូមបើកវងចោតិដោយសារខ្ញុំពីដើមគឺខ្ញុំមានជំងឺសួតដែរ អូ ហើយខ្ញុំអាសាដាមឥឡូវខ្ញុំជាហើយខ្ញុំអត់មានហត់អត់មានអូល្វើយទុនដៃទុនជើងអីដើរឆាប់ហត់អីគឺអត់ទេគឺខ្ញុំហូបថ្នាំនឹងដែរបងប្អូនណាតាំងពីលោកប្រាប់មកខ្ញុំយើងមកព្រៃអញ្ចឹងយើងនេះដូចថាយើងដាក់តាមអញ្ចឹងទៅមកដុំពីរដុំយើងយកចិត្តហាលហើយយើងដាំទឹកក្តៅហូប បាទបាទ បាទអត់មានអីប្របាទេបងប្អូនហាលស្ងួតទេដាំទឹកហូបប្រចាំថ្ងៃមិនថាយើងអ្នកឈឺមិនថាមិនអ្នកឈឺហូបប្រចាំថ្ងៃទៅហើយសុខភាពយើងល្អ បាទ ហើយតាំងពីហ្នឹងមកខ្ញុំលែងមានបញ្ហារឿងជំងឺសួតហើយហត់អីគឺអត់ដែរឃើញខ្ញុំអាសាឡើងភ្នំហ៎ បាទ ឡើងភ្នំពីរបីភ្នំយ៉ាងណាក៏អត់ហត់ដែរបើថាអ្នកមានតែឯងជំងឺសួតហើយខ្លាញ់រុំបេះដូងផងដើមមិនបាន10ម៉ែត្រទេបងប្អូនដកទៅហើម ខឹងខឹងខឹង គឺគឺគឺចាំមិនស្រួលបក់ផងអឺដូចថាអ្នកជាមួយទៅមិនស្រួលភ័យខ្លាចស្លាប់ បាទ ជួនកាលស្វាយមាត់ស្វាយមុខស្វាយមាត់មួយផ្លែតហ្នឹងអញ្ចឹងជួយបក់ផងអីផងអញ្ចឹងទៅតែឥឡូវអត់ទេបងប្អូនបងប្អូនមានបញ្ហាអញ្ចឹងដូចខ្ញុំនិយាយជម្រាបដែរដែរអញ្ចឹងថាបងប្អូនយកទៅដាំទឹកហូបទៅហាលស្ងួតទៅហ្នឹងហើយហើយឃើញអញ្ចឹងសិតតែបងប្អូនយើងខមមិនមកច្រើនហ្នឹងហើយបានបានរកឲ្យបងប្អូនហ្នឹងកុំអីក៏អត់បានដែរបងប្អូនអត់បានថតបង្ហាញទេអញ្ចឹងបង្ហាញឲ្យបង្ហាញទៀតដើម្បីចង់ឲ្យបងប្អូនយើងបានសុខភាពល្អផងទេហ្នឹងហើយ បាទ ហើយឲ្យចែកម្លែកឲ្យបានដឹងតតគ្នាបន្ថែមទៀតហ្នឹងហើយ បាទ បាទ អឺសម្រាប់ខ្ញុំសួរដំរីនេះខ្ញុំស្គាល់ពីគ្រូថ្នាំម្នាក់ប៉ុន្តែខ្ញុំស្គាល់ឈ្មោះណា បាទបាទបាទ កាលនោះខ្ញុំដើររកថ្នាំសរសៃ បាទបាទ ជាអ្នកស្វែងរកថ្នាំដែរពីមុនណាណា បាទ ដើរថតគេទៅក៏ស្វែងរកថ្នាំ បាទ គាត់ក៏ប្រាប់ថាបើបានដាក់សួតលីសួតដំរីល្អប៉ុន្តែស្រុកនោះវាអត់មានសួតដំរី បាទបាទ វាក្រវា បាទបាទ វាអត់មានច្រើនដូចនៅនេះ បាទបាទ អញ្ចឹងទៅខ្ញុំក៏ចាំអាពាក្យតែសួតដំរីមួយម៉ាត់ហ្នឹងចាំមករហូត បាទបាទ ដល់ពេលខ្ញុំមកដល់ជួបមិនជួបលោកតដង បាទបាទហ្នឹងហើយ ជួបលោកតដងខ្ញុំក៏សួរលោកទៅលោកប្រាប់ថាហ្នឹងសួតដំរី បាទ អញ្ចឹងខ្ញុំចង់បានអញ្ចឹងចង់សុំសួតដំរីឌីគុណមកមកទៅកាលនោះលោកគង់ស្វែងនេះណា បាទបាទបាទ មកដុំយកទៅទុកដាំទឹកហូប បាទបាទ លោកថាអាហ្នឹងយកទៅមិនកាត់ទៅសមោចហ្នឹងកាប់រៀមៗយកទៅទៅទៅសមោចទៅកាប់ដាក់ហាលថ្ងៃសិនមិនយកទៅកើត បាទបាទ ហើយក៏ហីមករហូតចឹងទៅ ហ្នឹងហើយ ដល់ពេលមួយរយៈក្នុងក្រោយនេះមានបងប្អូនយើងក៏ត្រូវការសួតដំរីគាត់មានជំងឺបេះដូងម្ដាយគាត់មានជំងឺបេះដូងមានសួតអីចឹងទៅ បាទបាទបាទ ក៏នឹកឃើញថាអីសួរបងទៅនេះឆ្នាំអីត្រូវចឹងក៏សួរបងទៅក៏លោកក៏បងប្រាប់មកថាអូអាហ្នឹងហើយក៏ search មើលនៅក្នុង Google មើលអីទៅទៅអូ វាត្រូវចឹង បាទ មែនហ្នឹងហើយ អញ្ចឹងក៏ចាប់ផ្ដើមរកចឹងទៅហើយ បាទ ក៏បានជាវជូនបងប្អូនច្រើន បាទបាទ អញ្ចឹងទៅក៏ឥឡូវនេះមានបងប្អូនគាត់នៅតែបន្តរកអស់គាត់រកអស់គាត់រកអញ្ចឹ បាទ ងណា រករប្រចាំ បាទគាត់រកជាប្រចាំហ្នឹងហើយ បាទបាទ អញ្ចឹងទៅក៏យើងឡើងមកភ្នំចនិចកាគឺយើងយកអាហ្នឹងផង បាទ ហើយនឹងយកប្រទាននិពន្ធប្រទាប្រច្រាស់ទៅ បាទបាទ ជាវជូនបងប្អូនឲ្យគាត់ បាទបាទ ប្រសាអំពើអំព័ន្ធអីចឹង បាទ ផងអញ្ចឹងណាហើយរហូតដល់អស់បងវងកញ្ចក់បន្តិចបងប្អូនខ្លះគាត់មកជាវក្រោយគេអត់បានប្រទាននិពន្ធប្រទាប្រច្រាស់ដើម្បីប្រសាអំពើណា បាទបាទ សូមអធិស្ឋានដោយសារតែយើងពេលខ្លះយើងរត់បានដូចថ្ងៃនេះមករត់បានទេ រត់បាន រត់បានតែ ហ្នឹងហើយសួរតម្រៃ សួតតម្រៃតែ បាទ ពេលនិពន្ធហើយនឹងប្រច្រាស់រត់បានទេ រត់បានទេ បាទ បងប្អូនមិនមែនចេះតែសបោចេះតែមានទេណាបងប្អូនណាបាទអញ្ចឹងបានថាជួនកាលបងប្អូនយើងខមមិនមកជួនកាលឆាតសួរជួនកាលបានលើកអីដែរ បាទ ដោយសារលើកខ្លះអត់ខ្លះចឹងទៅណាមួយវាយើងរកអត់តាន់បានឆ្នាំខ្ញុំឲ្យគាត់ជញ្ជឹងចាំយើងចឹងណា បាទបាទ បាទតែឥឡូវមួយរយៈនេះសារធ្លាក់ភ្លៀងខ្លាំងចឹងទៅឆ្នាំក៏ពិបាករកជាពិសេសឆ្នាំភាសាអំពើណា បាទ បាទអញ្ចឹងក៏ផ្អាកសិនទៅហើយក៏ឥឡូវមកចាប់ផ្ដើមអានេះសួរតម្រៃនេះបងប្អូនយើងត្រូវការច្រើនណាស់អញ្ចឹងសួរតម្រៃនេះសូមបញ្ជាក់បងប្អូនថានេះជារូបភាពពិតពិតជាក់ស្ដែងហើយបេះនឹងដើមបេះនឹងគល់អីឲ្យបងប្អូនបានទស្សនា បាទ ហើយ មិន មិន មែនយក មែនយកពីគេយកមកពីប្រទេសជិតខាងណាក៏អត់ទេគឺឱសថបុរាណខ្មែរយើងដែលដុះនៅតាមតំបន់ព្រៃភ្នំជ្រៅជ្រៅពិតប្រាកដមែនបងប្អូនណាអញ្ចឹងខ្ញុំសូមខ្ញុំបាទតពធីវីជាមួយមហានគរក៏សូមអំពាវនាវដល់បងប្អូនដែលមានបញ្ហារឿងជំងឺពិបាកដកដង្ហើមជាពិសេសជំងឺសួតខ្លាញ់រុំបេះដូងឬមួយក៏កាពះពោះវៀនអីក៏ខ្ញុំមានដែរបងប្អូនណាបើត្រូវការបងប្អូនអាចខមមិនមកខ្ញុំបានហើយជាពិសេសលេខនៅក្នុងខាងក្រោមនៅ Channel YouTube ទំព័រ TV នឹងមានហើយស្រេចហើយបងប្អូនណាបាទអញ្ជើញតាក់ទងមកហ្នឹងហើយកុំឲ្យបដែតបដោយខ្លួនឲ្យកាន់តែឈឺកាន់តែធ្ងន់អញ្ចឹងណា បាទបាទ បាទហើយជាចុងបញ្ចប់នេះក៏មិនមានពាក្យពេចន៍អីច្រើនទៀតដែរក៏សូមអធិស្ឋានរាល់ការនិយាយស្ដីខុសឆ្គងត្រង់ណាមិនសមរម្យអីក៏សូមអធិស្ឋានតែក៏ពិតទៅពួកខ្ញុំនេះមិនមែនជាគ្រូឱសថបុរាណខ្មែរអី ដែលល្បីស័ក្តិសិទ្ធិឬមួយក៏ស្អីទេបងប្អូនចង់និយាយថាយើងដឹងបណ្ណាយើងថាប៉ុណ្ណឹងបាទពូកែប៉ុណ្ណាខ្ញុំរៀបរាប់ប៉ុណ្ណឹងដូចថាសបុកសមោអញ្ចឹងបកែពិតប្រកបមែនបងប្អូនបើមិនជឿបងប្អូនសាកសិនបានដឹងអញ្ចឹងណា បាទបាទ បាទហ្នឹងហើយអញ្ចឹងជាចុងបញ្ចប់នេះក៏សូមជូនពរពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសឲ្យលោកជួបតែសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នាអញ្ចឹងសម្រាប់ពេលនេះខ្ញុំបាទតព TV បាទរួមខ្ញុំបាទមហានគរបាទ អរគុណច្រើនសូមជម្រាបលា។